បាននៅក្នុងវីដេអូលោកគ្រូនៅបង្ហាញអំពីមេរៀនទី10បន្តពីមេរៀនទី9ដែលយើងបង្ហាញអំពី function ឥឡូវគ្រូនឹងបង្ហាញអំពី PHP form ហើយនិង user input ថាតើយើងប្រើប្រាស់ទម្រង់របស់វាយ៉ាងដូចម្តេចបាទអញ្ចឹងនៅក្នុងចំណុចនេះយើងមាន5សំខាន់គឺការណែនាំ form handling ការប្រើប្រាស់ get ការប្រើប្រាស់ post ហើយនិង request បាទអញ្ចឹងយើងមើលនៅក្នុងការប្រើប្រាស់ PHP ការប្រើប្រាស់ get ហើយនិង post គឺជា variable មួយដែលយើងចាំការទទួលព័ត៌មានពី form user input បាទនេះគឺជាទម្រង់របស់ PHP ហើយនៅក្នុង form handling ហ្នឹងគឺយើងនឹង transfer គេហៅថានៅពេលដែលអស់លោកអាចប្រើជាមួយនឹង HTML form ហើយ PHP នឹងវានឹងចាប់យកនៅព័ត៌មាន element ដែលមាននៅក្នុង page HTML ទាំងអស់ដោយស្វ័យប្រវត្តិបាទទៅដាក់នៅក្នុង script របស់ PHP តាមបាទការប្រើប្រាស់ get ហើយនិង set នឹងឯងអញ្ចឹងយើងមើលនៅក្នុងការប្រើប្រាស់ទម្រង់របស់ HTML form ដែលយើង input field វាហើយនិង submit ប៊ូតុងបាទអញ្ចឹងនៅក្នុងនេះលោកគ្រូប្រើទម្រង់ HTML យើងមើលនៅក្នុងនេះយើងប្រើ action ហ្នឹងគឺយើងform ហើយ action បាទ action ហ្នឹងគឺយើងហៅទម្រង់របស់PHP ហ្នឹងយកមក process បាទឃើញទេយើងហៅអញ្ចឹងបន្ទាប់មកនេះរាល់ព័ត៌មានដែលយើងប្រើនៅក្នុង form ហ្នឹងវានឹងបញ្ជូនទៅឲ្យ page welcome នៅពេលដែលអស់លោកចុច submit ប៉ុន្តែការបញ្ចូលនោះគឺវាមានពីរទម្រង់គឺការប្រើទៅតាម method អញ្ចឹងកាលណាអស់លោកប្រើ post មានន័យថារាល់ការបញ្ជូនទៅលក្ខណៈរបស់វា hidden វាអត់ឲ្យយើងមើលឃើញហើយបើអស់លោកប្រើ get គឺមានន័យមើលឃើញបាទនេះគឺជាទម្រង់នៅ URL បាទ URL ដែលអស់លោកបាទធ្លាប់ឃើញហើយបាទអញ្ចឹងយើងមើលទម្រង់នៅពេលដែលលោកគ្រូចាប់យកអញ្ចឹងនៅពេលលោកគ្រូចាប់យកក៏លោកគ្រូប្រើនេះអញ្ញត្តិ f name ហើយនឹងគេហៅថាage បាទអញ្ចឹងលោកគ្រូចាប់យកគឺប្រើកាលណាអស់លោកប្រើ method post បាទកាលណាប្រើ post អស់លោកគឺប្រើ $_ post ហ្នឹងគឺចាប់នឹងយកមកវិញហើយយើងដាក់ឈ្មោះ name របស់ element ហ្នឹងទៅវានឹងចាប់តម្លៃហ្នឹងយកមកតែម្ដងបាទហើយយើងយកមកបង្ហាញនៅក្នុង PHP page បាទបន្ទាប់មកទៀតបាទនេះគឺជាលទ្ធផលដែលលោកគ្រូបង្ហាញនៅក្នុងពេលដែលវាចាប់ព័ត៌មានពី URL ហ្នឹងមកបាទអញ្ចឹង $get អ្វីទៅ $get គឺវាប្រមូលទិន្នន័យចេញពី method get មកហើយវានឹងបង្ហាញនៅលើ URL ឲ្យយើងមើលឃើញបាទអញ្ចឹងវាមានលក្ខណៈគេហៅថាlimit នឹងចំនួន amount ព័ត៌មានដែលវា send បាទអញ្ចឹងនៅក្នុងហ្នឹងលោកគ្រូអាចប្រើដូចមុនអញ្ចឹងឃើញទេប្រើ get ដូចគ្នាអញ្ចឹងនៅពេលដែលលោកគ្រូចុចព័ត៌មានប៊ូតុង submit ទៅវានឹងហៅ page welcome PHP មកអញ្ចឹងនៅក្នុងហ្នឹងនេះវាដូចឧទាហរណ៍វានឹង www អញ្ចឹងគេនេះ welcome បន្ទាប់មកវានឹងចេញ f name picture ឬក៏នេះអាហ្នឹងគឺលក្ខណៈនេះចាប់ពីនេះទៅគឺ variable របស់វានឹងឯងបាទនេះបាទនេះណាគឺវាហៅ page ឲ្យដាក់សញ្ញាសួរបន្ទាប់មក variable នឹងតែម្ដងហើយតម្លៃហើយ n បាទភ្ជាប់គ្នាពី parameter មួយទៅ parameter មួយគឺ n ហើយអញ្ញត្តិបន្តឲ្យតម្លៃបន្តទៀតបាទនេះគឺជាទម្រង់នៃការបង្ហាញឲ្យវាឧទាហរណ៍បាទវានឹងមើលឃើញអញ្ចឹងណាហើយបើ post មើលអត់ឃើញទេណា post បាទអញ្ចឹងនៅពេលហ្នឹងវាយើងនឹងប្រើ $get ហ្នឹងដើម្បីចាប់ f name ហើយនឹង age ហ្នឹងយកមកបង្ហាញបាទបន្តមកទៀតវានឹង display ព័ត៌មានបាទប៉ុន្តែរាល់ password គេហៅថា method get ហ្នឹងគឺរាល់ variable ទាំងអស់គឺ value វាត្រូវបាន display នៅ URL ឃើញទេបាទត្រូវបាន display នៅ URL អញ្ចឹង method ដែលយើងប្រើនេះគឺមិនអាចប្រើជាមួយ password ឬក៏គេហៅ sensitive information ណាព័ត៌មានដែល security គេអត់ប្រើជាមួយនឹង get ទេគឺប្រើជាមួយនឹង post បាទអញ្ចឹងនៅក្នុងហ្នឹងគឺកាលណាយើងប្រើ get method ហ្នឹងគឺវាមិន stable តម្លៃធំទេគឺវាប្រើសម្រាប់ value ដែល execute នៅក្រោម 2000 character បាទអញ្ចឹងនៅពេលដែលអស់លោកប្រើ $post វាត្រូវបាន collect data ដែល send ជាមួយទៅតាម method post បាទអញ្ចឹងព័ត៌មានទាំងអស់វាមានលក្ខណៈ sense គេហៅថា post method ហ្នឹងគឺ invisible ហ្នឹងគឺអត់ឲ្យយើងមើលឃើញហើយវា no limit បាទ amount វាបាទដែលយើងអាច send បានបាទហើយវាមាន8 megabit
ផ្សាយដែលអាច post method ដែលសម្រាប់យើងប្រើ method post ហើយ default វាគឺអាចផ្លាស់ប្ដូរនឹងការកំណត់គេហៅថា post មួយខ្សែនៅក្នុង php.info អានឹងជា file របស់ PHP យើងអាចទៅកែវាបានបាទនៅក្នុងនោះឧទាហរណ៍លោកគ្រូប្រើ sample មួយគ្រូដាក់ welcome ហើយគ្រូប្រើ method post ហើយអញ្ញត្តិចំនួន2ណាអញ្ញត្តិចំនួន2បាទបន្តមកទៀតលោកគ្រូអាចបង្ហាញបន្តនៅពេលអស់លោកប្រើ post វាមើលអត់ឃើញកន្លែងហើយហ្នឹងវាលាក់អត់ឲ្យឃើញបាទអានេះយើងប្រើ post វានឹង array វានឹងចាប់យកតែម្ដងឃើញទេអញ្ចឹងអស់លោកប្រើ $post ទៅវានឹងចាប់យកតែម្ដងនេះពី URL ហ្នឹងគឺវានឹងចាប់យកមកដោយយើងប្រើ post វាមើលអត់ឃើញបើប្រើ get មើលឃើញណា display ឲ្យបាទចឹងយើងមើលនៅក្នុង method post របស់យើងហ្នឹងព័ត៌មានហ្នឹងគឺវា send តម្រងហ្នឹងគឺលក្ខណៈ method ទៅកាន់ដោយយើងអត់មាន limit ទេបាទយើងប្រើព័ត៌មានហ្នឹងបានធំដើម្បីបង្ហាញហើយនឹងព័ត៌មាន security នៅក្នុងហ្នឹងគឺវាមិនបង្ហាញព័ត៌មានឲ្យយើងឃើញនៅ URL ទេណាគេហៅថា it's not possible to mark bookmark the page បាទចឹងនៅក្នុងហ្នឹងគឺវាអត់បង្ហាញឲ្យទេហើយយើងអាចប្រើ request បាទអញ្ចឹង prefix គេហៅrequest ហ្នឹងវាអាចគេហៅថាគឺជា variable មួយដែលមាន content 2គឺមានទាំង get មានទាំង post ហើយនឹងមាន cookie មួយទៀតបាទអញ្ចឹងវាល្អមែនតើគេពេលដែលយើងប្រើ $request បាទអញ្ចឹងយើងមើលនៅក្នុងហ្នឹង request ហ្នឹងគឺវាអាចប្រើជា collect data ដើម្បីបញ្ជូនទាំង get ទាំង post method បានដូចគ្នាណាបាទអញ្ចឹងយើងមើលឧទាហរណ៍លោកគ្រូចាប់ request ណាគ្រូប្រើ $request ដូចមុនអញ្ចឹងគ្រូអាចចាប់មកបានទាំងអស់មានន័យថាយើងប្រើ cookie ក៏ដោយយើងប្រើ post ក៏ដោយកន្លែង request ហ្នឹងវាចាប់បានទាំងពីរបាទអញ្ចឹងលក្ខណៈរបស់វាហ្នឹងដល់ពេលដែលអស់លោកអត់ដឹងថាគេប្រើ method form យើងជា get ជា post អស់លោកអាចប្រើ request ហ្នឹងដើម្បីជួយបន្ថែមទៀតបាទអញ្ចឹងមានបញ្ហាអាចសួរលោកគ្រូបានណាបាទអូខេសូមអរគុណហើយនឹងសូមបន្តវីដេអូបន្តជាមួយលោកគ្រូបន្តទៀតបាទលោកគ្រូនៅបង្ហាញអំពី coding ទៀតបាទអរគុណ